បបោកញ្ញាចក្រវាលរណាតចៃរៀងនៅក្នុងឈុតប៊ីគនីនៅកោះរងសិចស៊ីអស់តតែម្ដងបាត់បបោកញ្ញាចក្រវាលកម្ពុជាឆ្នាំ2018កញ្ញារណាតដែលធ្លាប់ធ្វើឲ្យមហាជនមានការចាប់អារម្មណ៍លើរូបនាងយ៉ាងខ្លាំងបន្ទាប់ពីបង្ហាញខ្លួនជាអ្នកតំណាងឲ្យប្រទេសកម្ពុជាចូលរួមនៅក្នុងកម្មវិធីប្រកួតសម្រស់ Miss Universe 2018នៅក្នុងប្រទេសថៃបាត់កាលពីពេលថ្មីថ្មីកន្លងទៅនោះផងដែរបានធ្វើឲ្យទស្សនិកជនភ្លឹកស្មារតីម្ដងទៀតតាមរយៈរូបថតថ្មីថ្មីដែលនាងបានបង្ហោះនៅលើបណ្ដាញសង្គម Facebook ផងដែរបាទជាការពិតណាស់ថ្មីថ្មីនេះកញ្ញារឿនណាតបានទៅចាយសម្រស់ដល់កោះរុងបង្ហាញនៅការចាប់អារម្មណ៍យ៉ាងខ្លាំងតាមរយៈការស្លៀកពាក់ឈុតប៊ីគនីពណ៌ក្រហមច្រាលយ៉ាងសិចស៊ីតាក់ទាញរំលេចនៅរាងកាយយ៉ាងស្រឡូនស្អាតគួរឲ្យគយគន់របស់នាងរឿនណាតបង្អួតរាងស្រឡូនជាមួយនឹងស្ទីលថតរូបយ៉ាងសិចស៊ីបែបអឺរ៉ុបជាចំណីចក្ខុដល់ទស្សនិកជនជាច្រើនពកធ្វើឲ្យសភាពបរោះជាច្រើនខ្នក់ខ្នាញ់និងសម្រស់នាងមិនស្ទើរនោះទីចង់ដឹងទេថា Miss Universe 2018រឿនណាតរំលេចសម្រស់ទាក់ទាញកម្រិតណានោះសូមទៅទស្សនារូបថតជាមួយនឹងខ្ញុំទាំងអស់គ្នាអមជាមួយការអត្ថាធិប្បាយរបស់ខ្ញុំផងដែរបាទយើងឃើញថាមួយឈុតនេះធ្វើឲ្យទស្សនិកជនបាទយើងឃើញមួយប៉ុស្តិ៍នេះពីរបីប៉ុស្តិ៍បាទពីរបីប៉ុស្តិ៍ដែរគឺថាច្រើនប៉ុស្តិ៍ដែរដែលរឿនណាតបានរំលេចនៅរាងកាយយ៉ាងស្រលូនរបស់ខ្លួនបង្ហាញទស្សនិកជនឲ្យបានឃើញផងដែរបាទអ្វីដែលសំខាន់គឺការស្លៀកពាក់បែបឈុតប៊ីគនីតែម្ដងបាទមើលទៅគួរឲ្យខ្នក់ខ្លាញ់មែនទែនបាទការលេងស្ទីលនេះគឺជាការលេងស្ទីលបែបអឺរ៉ុបតែម្ដងបាទបាទយើងឃើញថាមកលវែងខាងក្រោមសឹងអស់ហើយបាទនៅសល់តិចទៀតទេបាទឃើញអស់លីងហ្មងបាទអញ្ចឹងខាងលើក៏ខ្លាំងដែរបាទមើលទៅគ្រប់បាទគ្រប់រសជាតិទាំងអស់មើលទៅតាក់ភ្នែកតែម្ដងបាទតាក់ភ្នែកដល់បរោះបរោះឬក៏ជាចំណៃចក្ខុរបស់បរោះបរោះដែរគាត់មានអារម្មណ៍ថាខ្នក់ខ្នាញ់ខ្នាញ់ពេញម្ដងតែម្ដងបាទនិយាយទៅខ្នក់ខ្នាញ់ខ្លាំងមែនតែនបាទបាទច្រើនប៉ុស្តិ៍ដែរដែលរឿនណាតបានថតបានរំលេចនៅរូបរាងកាយយ៉ាងស្រឡូនរបស់ខ្លួនបង្ហាញទស្សនិកជនឲ្យបានឃើញថារូបរាងកាយរបស់រឿនណាតមិនអន់ទេបាទបានជឹងព័ត៌មានតេតងទៅនឹងកញ្ញារឿនណាតដែលជាវរកញ្ញាចក្រវាលដែលធ្វើឲ្យទស្សនិកជនចាប់អារម្មណ៍សាទៀតនៅលើកោះរងដែលបង្ហាញនៅភាពសិចស៊ីរបស់ខ្លួនការស្លៀកពាក់បែបឈុតប៊ីគនីនោះបានជាងក៏សូមបញ្ចប់ឥឡូវយើងចូលទៅប្រមានមួយទៀតដែលតាក់ទងទៅនឹងឃើញលេងសាយកាកាយប៉ុន្តែនៅក្រៅខ្នងឌីសូនីតាបែរជាមានរឿងសោកសៅទៅវិញបាត់កញ្ញាឌីសូនីតាក្រៅពីមានភាពប៉ុនប្រសពផ្នែកសិល្បៈសម្ដែងហើយនោះនាងក៏តែងតែនាំសំណើតទស្សនិកជនគ្រប់ស្រទាប់តាមរយៈវីដេអូកំ pl ែងកំ pl ែងជាមួយនឹងដៃគូគឺតារាប្រុសចនអាលិចសូរ៉ាដោយឡែកនៅពីក្រោយស្នាមញញឹមនឹងភាពកំ្លុកកំ្លែងរបស់តារាស្រីមួយនោះនេះតាមពិតនាងក៏ជាបាត់សមជាស្រ័យនាងក៏មានរឿងសោកសៅដែលលាក់ទុកនៅក្នុងចិត្តផងដែរបាត់ទួយ៉ាងថ្មីថ្មីនេះកញ្ញាឌីសូនីតាបានបង្ហោះសារដ៏ក្រៀមក្រំមួយបាត់ប្លែកប្លែកនៅលើបណ្ដាញសង្គម Instagram របស់ខ្លួនបង្កឲ្យមានការងឿងឆ្ងល់បន្តិចនោះទេពីសំណាក់អ្នកគ្រប់គ្រងរបស់នាងបាត់ខ្លឹមសារសំណេររបស់តារាសម្ដែងស្រីមួយនោះនេះបានរៀបរាប់ថាខ្ញុំតាំងបាទខ្ញុំតាំងចិត្តថាមិនធ្វើជាមនុស្សស្រីល្ងង់ជាដាច់ខាតតែលទ្ធផលដែលคล้ายទៅជាស្រីឆ្លាតវាបានធ្វើឲ្យខ្ញុំជឿផ្សាហើយคล้ายទៅជាមនុស្សដែលឯកាបំផុតតើនេះជាកំហុសអ្នកណាបណ្ដាំបងប្រុសបើអូនចង់សុខអូនត្រូវធ្វើភ្លឺអស់មួយជីវិតពាក្យនេះពិតឬទេបាទពាក្យដែលគាត់និយាយហ្នឹងគឺពិតអត់បាទអញ្ចឹងសូមប្រិមិត្តជួយឆ្លើយមើលតើពិតទេបាទបាទប្រិមិត្តភាគច្រើនធ្លាប់តែឃើញឌីសូនីតាលេងសើចសប្បាយខាកាយជាតារាស្រីមួយឌួងដែលចូលចិត្តនាំភាពរីករាយជូនទស្សនិកជនពេលឃើញវត្តមានរបស់នាងប៉ុន្តែគិតមកដល់ពេលបាទសូមអធិស្ឋានគិតមិនដល់ថានៅពីក្រោយឆាកសូនីតាបែរជាមានរឿងឈឺផ្សាបែបនេះត
ែយ៉ាងណានាងក៏មិនបានបង្ហាប់ថារឿងអ្វីនោះទៅបាត់នោះដែរទោះបីជាមានអ្នកគ្រប់គ្រងសួរដេញដោលយ៉ាងណាក៏ដោយបាទក្នុងនេះយើងឃើញថាមានសូរិតាទោះបីគាត់មានការលីសើចការក្អាយហើយក៏ជាតារាមួយដែលកំប្លុកកំ្លែងសម្រាប់ឲ្យទស្សនិកជនបានសើចសប្បាយជាមួយផងដែរប៉ុន្តែឌីសូរិតានៅពីក្រោយខ្នងរបស់កញ្ញាផងដែរគឺមានភាពសោកសៅជាច្រើនដែលបានលាក់ទុកអញ្ចឹងមានន័យថាផ្ទៃមុខរបស់គាត់គឺសប្បាយរីករាយណាស់ប៉ុន្តែខាងចិត្តនិងគំនិតគាត់ខាងក្នុងគឺមានទុកនិងក្រៀមក្រំជាខ្លាំងបានចឹងរឿងរ៉ាវដែលតាក់ទងទៅនឹងឌីសូនីតាក៏សូមបញ្ចប់ឥឡូវយើងចូលទៅប្រមានមួយទៀតដែលតាក់ទងទៅនឹងមួយឈុតនេះមើលទៅកែវចាន់នីមូលស្រស់ស្អាតនិងដូចជាកូនក្រមុំអញ្ចឹងបាទក្រៅពីវិធីការនីដែលមានប្រជាប្រិយភាពកែវចាន់នីមូលត្រូវបានគេចាត់ទុកថាជាវិធីការនីដែលមានការតុបតែងខ្លួននិងលេងស្ទីលសម្លៀកបំពាក់ស្រស់ស្អាតទៅតាមកម្មវិធីនានាមើលទៅពិតជាមានភាពទាក់ទាញភ្នែកតែម្ដងបាទស្ថិតនៅក្នុងរោគឈុតរោគវែងប៉ោងពណ៌ផ្កាឈូកស្រាលមើលទៅពិតជាស័ក្តិសមជាមួយនឹងរូបរាងតូចស្រឡូនរបស់វិធីការនីរូបនេះខ្លាំងណាស់នៅក្នុងនោះក៏មានការសរសើរថាមួយឈុតនេះមើលទៅកៅបាទសូមអធិស្ឋានកៅចាន់និមលពិតជាស្អាតប្លែកនិងក្មេងដូចជាកូនក្មុំជាងបាទដោយសារតែពេលនេះជារដូវរៀបអាពាហ៍ពិពាហ៍ឬក៏រៀបមង្គលការកៅចាន់និមលពិតជាមានទីផ្សារទូលំទូលាយខ្លាំងណាស់នៅក្នុងកម្មវិធីអាពាហ៍ពិពាហ៍អាចនិយាយបានថាជារៀងរាល់ថ្ងៃវិធីការនីរូបនេះមានញឹកស្ទើរតែរកពេលសម្រាប់មិនថានៅក្នុងកម្មវិធីទូរទស្សន៍និងកម្មវិធីមង្គលការនោះទេអ្វីដែលចាប់អារម្មណ៍នៅពេលបង្ហាញវត្តមាននៅក្នុងវិធីរៀបមង្គលការម្ដងកាលចាននិមលពិតជាពូកែលេងម៉ូដសម្លៀកបំពាក់យ៉ាងស្រស់ស្អាតហើយមានមិត្តនារីមិនតិចទេដែលលួចចម្លងម៉ូដសម្លៀកបំពាក់ពីនាងផងដែរបាទភាគច្រើនកៅចាន់និមលលេចមុខនៅក្នុងកម្មវិធីធំធំរបស់ទូរទស្សន៍ហង្សមាសដែលមានដូចជាកម្មវិធីប្រគំតន្ត្រីផ្សាយផ្ទាល់និងកម្មវិធីប្រឡងចម្រៀងធំធំជាដើមបាទយើងឃើញថាទីផ្សាររបស់កៅចាន់និមលពិតជាមានទីផ្សារខ្ពស់មែនទែនហើយរហូតដល់អ្នកនាងមិនមានពេលសំបីតែសម្រាកបាទមិនមានពេលសំបីតែសម្រាកអញ្ចឹងគាត់មានញឹកខ្លាំងមែនទែនក្នុងមួយថ្ងៃបាទអញ្ចឹងយើងមិនមានញឹកតែលុយចូលច្រើនរហូតបាទលុយចូលច្រើនណាកាក់កបតែម្ដងបាទអញ្ចឹងព័ត៌មានទាំង4ដែលខ្ញុំបានលើកឡើងថ្ងៃនេះក៏សូមបញ្ចប់តែម្ដងដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ចុច Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា